អាយុដមអភិសន្តិបណ្ឌិតសសុខានិងអាយុដមវាងសៀវហុងចុះហត្ថលេខាលើឯកសារបន្តពង្រឹងកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់កម្ពុជាចិន FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេអាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងអាយុដមវាងសៀវហុងសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមានិតចិនបានចុះហត្ថលេខាលើផែនការការងារស្ដីពីការបន្តអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រវាងក្រសួងមហាផ្ទៃនិងក្រសួងសន្តិសុខសាធារណៈបន្ទាប់ពីភាគីទាំងពីរបានអនុវត្តដោយជោគជ័យជាបន្តបន្ទាប់ចាប់ពីឆ្នាំ2019មកពិធីចុះហត្ថលេខាបានធ្វើឡើងនៅទីក្រុងប៉េកាំងនៃឱកាសអាយុដមអភិសន្តិបណ្ឌិតនិងអាយុដមវាងសៀវហុងអញ្ជើញជាសហប្រធានដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារសម្រាប់ឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់នាព្រឹកថ្ងៃទី6ខែកញ្ញានេះភាគីទាំងពីរក៏បានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការបន្តដំណើរការការិយាល័យសម្របសម្រួលកិច្ចសហប្រតិបត្តិការការអនុវត្តច្បាប់ផងដែរផែនការការងារស្ដីពីការបន្តអនុវត្តឆ្នាំនៃកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងសន្តិសុខសាធារណៈចិនឆ្លុះបញ្ចាំងពីការយកចិត្តទុកដាក់និងការបដិញ្ញាជិតរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏ដូចជារវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងសន្តិសុខសាធារណៈចិនក្នុងកិច្ចសហការថែរក្សាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ឆ្នាំបន្តនេះភាគីទាំងពីរបានផ្តោតលើការងារសន្តិសុខការស្វែងរកជនល្មើសនិងការធ្វើមាតុភូមិនិវត្តការពង្រឹងការអនុវត្តច្បាប់ជាក់ស្តែងការកសាងសមត្ថភាពការលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពកិច្ចសហប្រតិបត្តិការគិតត្រឹមឆ្នាំ2023ដល់ឆមាសទី1ឆ្នាំ2024ភាគីទាំងពីរបានសហការស្រាវជ្រាវនិងបង្ក្រាបបទល្មើសឆ្លងដែនជាច្រើនករណីទាំងបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យាអំពើជួញដូរមនុស្សនិងបទល្មើសគ្រឿងញៀនជាដើមបន្ទាប់ពីអញ្ជើញជាសហប្រធានដឹកនាំកិច្ចប្រជុំនិងចុះហត្ថលេខាលើឯកសារសហប្រតិបត្តិការអាយុដមអភិសន្តិបណ្ឌិតសសុខានិងអាយុដមវាងសៀវហុងបានបន្តជួបពិភាក្សាទ្វេភាគីបន្ថែមទៀតក្នុងជំនួបនោះអាយុដមអភិសន្តិបណ្ឌិតបានថ្លែងកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចសហការនានាដែលភាគីចិនបាននៅកំពុងជួយកម្ពុជាលើវិស័យសន្តិសុខទាំងការផ្តល់សម្ភារៈបច្ចេកទេសការបណ្តុះបណ្តាលធនធានមនុស្សការប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែនការជួញដូរមនុស្សនិងសកម្មភាពឆបោកតាមអនឡាញជាដើមជាការឆ្លើយតបអាយុដមវាងសៀវហុងបានថ្លែងកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរនេះពេលកន្លងមកព្រមទាំងបង្ហាញក្តីសង្ឃឹមជឿជាក់ខ្ពស់ថានៅក្នុងអាណត្តិថ្មីនៃរាជរដ្ឋាភិបាលកម្ពុជាកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រវាងក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងសន្តិសុខសាធារណៈចិននឹងកាន់តែមានភាពរីកចម្រើនជាផ្លែផ្កាអាយុដមក៏បានបញ្ជាក់ជូនអាយុដមអភិសន្តិបណ្ឌិតក្នុងការបន្តគាំទ្រនិងផ្តល់ជំនួយទាំងផ្នែកពង្រឹងសមត្ថភាពនិងសម្ភារៈផ្សេងៗផងដែរទន្ទឹមនឹងការផ្លាស់ប្តូរយោបល់គ្នាលើប្រធានបទសំខាន់ៗមួយចំនួនក្នុងនោះជំនួបភាគីទាំងពីរក៏បានគូបញ្ជាក់នៅអំណរសាទរចំពោះលទ្ធផលនៃដំណើរទស្សនកិច្ចទាំងពីរលើករបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមកកាន់ប្រទេសចិនកាលពីឆ្នាំ2023ជាពិសេសការឯកភាពពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការគ្រប់វិស័យដោយបានចុះហត្ថលេខាលើផែនការសកម្មភាពនៃការកសាងសហគមន៍វាសនារួមកម្ពុជាចិនក្នុងយុគសម័យថ្មីសម្រាប់ឆ្នាំ2024-2028ក្នុងបរិយាកាសប្រកបដោយមិត្តភាពស្របតាមស្មារតីនៃកិច្ចសហប្រតិបត្តិការត្បូងពេជ្រអាយុដមវាងសៀវហុងសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈចិនបានអញ្ជើញអាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងគណៈប្រតិភូកម្ពុជាពិសាអាហារនៅសន្តិការយុយអានទីក្រុងប៉េកាំងដោយមានការថ្លែងសន្ទរកថានិងកិច្ចពិភាក្សាបន្ថែមប្រកបដោយភេតរៈរវាងថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់នៃភាគីទាំងពីរផងដែរសូមបញ្ជាក់ថាអាយុដមអភិសន្តិបណ្ឌិតសសុខាបាននឹងកំពុងបំពេញទស្សនកិច្ចការងារនៅសាធារណរដ្ឋប្រជាមានិតចិនតបតាមការអញ្ជើញរបស់អាយុដមវាងសៀវហុងនិងទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចធិបតីនាយករដ្ឋមន្ត្រីទស្សនកិច្ចនឹងបន្តដល់ថ្ងៃទី7ខែកញ្ញាដោយអាយុដមអភិសន្តិបណ្ឌិតនឹងដឹកនាំគណៈប្រតិភូទស្សនកិច្ចមជ្ឈមណ្ឌលទិន្នន័យធំខេត្តគួយចូវការិយាល័យអនុវត្តច្បាប់នៃមន្ទីរសន្តិសុខសាធារណៈគួនស៊ីនហ៊ូនឹងជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំខេត្តគួយចូវមុនអញ្ជើញមាតុភូមិនិវត្តមកកាន់ព្រះរាជាណាចក្រកម្ពុជា FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ